ាប់ពីថ្ងៃស្អែកទៅអញមិនបាច់ទៅរៀនទេរៀនទៅក៏វាគ្មានបានស្អីដែរទៅដឹកម្លាយលួយអញអញគ្មានសមត្ថភាពទៅចំនឹងកូនចិត្តឆើតដូចនេះឯងទេទៅរៀនយូរយូរទៅបានកូនមួយមកវិញសន្តាននេះឯងកាត់ទៅខាងណាវិញបានគ្មានគេខ្មាស់សោះឲ្យខ្លួនទៅប្រុសមុនការធ្វើដូចស្រីគ្មានពូជឲ្យកូននឹងនៅឯណារត់ទៅតាមវាទៅបើអញមិនបដៅមិនស្ដាប់ទេអូហើយស្អីគេនឹងរត់ទៅណាហើយដួលកង់អីណាណាអីអ្នកណាកូនចាញ់ណាគេកូនចាញ់ណាអង្គុយយំយំតាមប្រុសចេះខ្មាស់គេទីណអូយក្មេងស្មានយ៉ាងណាស់អូនខំអស់ហើយគាត់ហមនេះគាត់តែអូនលះបងគ្រប់យ៉ាងអស់ហើយបាទបាទអូយមើលចុះមើលចុះអើយមានអីក្រៅពីរឿងប្រុសនឹងល្មងអាយុនឹងម៉ែហើយខ្មាស់គេសោះអូយទៅឡើងចូលអត់កាត់ដូចខ្ញុំហ្នឹងខ្ញុំមិនយកបណ្ដៃដោយសារអញ្ចឹងខ្ញុំចឹងនឹងកំមុំចាស់ហ្នឹងហើយត្រូវស្អំទៅស្នេហ៍គ្នាអ្នកជួទឹកភ្នែកស្រក់ស្ទើរស្ងៀមពីក្នុងគ្រូតែនៅទីនេះបេះដូងឆ្នុំនឹងស្ទើរទាំងខាងចាំមើលផ្លូវស្នេហ៍ពីគេគ្នាឆ្នាំត្រូវចិត្តកែស្មោះចាំមើលផ្លូវស្នេហ៍អ្នកផ្សេងទៀតព្រមកាន់ថាគេនៅតែស្មងមិនទេក្តីស្នេហ៍ទៅអ្នកផ្សេងឡើយតែតាមគេសំឡាប់ចិនស្នែខ្ញុំហារតនាបងរតនាបងចង់មកជួបអូនតិចមកណាអូនមានរឿងសំខាន់ចង់និយាយជាមួយបងចង់មកជួបអូនតិចមកបងស្រីអ่ะយកថ្មនឹងហើយនៅមកផ្ទះប្រុសកណ្ដាអាត្រៀតចាប់ចាញ់ភ្លាមបងបងជួយតែប្រាប់បងរតនាតែទៅណាថាខ្ញុំសង្សារគាត់មានរឿងសំខាន់ចង់និយាយជាមួយគាត់សង្សារអីអត់មើលខ្លួនឯងពីក្បាលដល់ចុងជើងទេហេវិញផ្ទះទៅដឹងមិនថាផ្ទះនេះផ្ទះណាគេអត់នេះជាផ្ទះម្ចាស់តកែកិនស្រូវហេតុអីមានសង្សារដូចជានាងខ្ញុំសំវល់ណាបងបងជួយនាំពាក្យខ្ញុំទៅប្រាប់គាត់តិចទៅថាខ្ញុំមានរឿងសំខាន់ចង់និយាយជាមួយគាត់ពិតមែនណាបងណាលោកប្រុសប្រាប់ហើយថាឲ្យចូលទេព្រោះវានាំចង្រៃដល់ផ្ទះវាហត់ខ្ញុំបោះជូតទៀតណាទៅវិញទៅវិញអូធុញណាថ្លង់ខ្លាំងណាអត់ទេខ្ញុំអត់ជឿថាបងរតនាដាច់ចិត្តដាក់ខ្ញុំរតនានឹងទេបងជួយទៅប្រាប់គាត់តិចទៅណាខ្ញុំមានរឿងសំខាន់និយាយជាមួយគាត់ពិតមែនណាបងណាប្រាប់គាត់តិចទៅណាហេគួរធុញណាមកគេដេកគេពួនមកឈុំមកផ្ទះគេអញ្ចឹងមិនស្រីលូឡាអីទៅវិញទៅវិញយ៉ាងខ្ញុំហៅពលីមកចាប់បងរតនាបងចេញមកជួបអូនតិចបានណាអូនមានរឿងសំខាន់ចង់និយាយជាមួយបងបងបានធ្វើគ្រប់យ៉ាងអស់ហើយប៉ុន្តែនាងនោះតាមស្អិតដល់កមិនដឹងថារស់នៅខ្វះប្រុសមិនបានឬក៏យ៉ាងម៉េចបងធុញណាចាំមកជួបអូនតិចមកមិនដូចជាអូនឯងទេបងរតនាឥឡូវអូនឯងជួយគិតបងមើលថាគួរធ្វើយ៉ាងម៉េចវិញបងរតនាបាទបាទ
បងយល់ហើយរឿងនោះទុកចិត្តលើបងចុះអូនសំឡាញ់ចេះចប់មែនណាស្រែកយំមុខផ្ទះឯងដូចខ្មោចទាព្រលឹងស្អីក៏វេទនារហេប្រហាំដល់ថ្នាក់នេះជួយប្រាយយោយប់នេះដេកលក់ឬអត់ទេអញរតនាចេញមកជួបអូនតិចមកអូអ្នកប្រុសត្រូវការកូនសោទេឲ្យមកបាទនេះទៅចុះរតនាទីបំផុតបងព្រមចាញ់មកជួបអូនហើយមកស្រែកលូឡាអីថ្មនេះបើចង់ស្រែកមិនក៏មិនទៅស្រែកនៅមុខផ្ទះខ្លួនឯងទៅនេះសំណាងហើយដែលប៉ាម៉ាក់ខ្ញុំមកនៅផ្ទះបើពួកគាត់នៅនាងងប់ខានទេអត់ទេបងកុំធ្វើបែបហ្នឹងអីណាបងខឹងអូនរឿងអីបងអាចប្រាប់អូនបានសំអូនកែណាហើយអូនឈប់សួរដាច់ដាល់អីបងទៀតហើយបងចង់ជិះដប់ស្រីក៏អូនលែងរករឿងបងដូចថ្ងៃមុនទៀតដែរក្រែងពួកយើងស្រឡាញ់គ្នាអីតែពេលនេះលែងស្រឡាញ់ហើយព្រោះនាងគួរធុញពេកបងហាកុំជុំមកចិត្តយើងមើលខ្លួនឯងនេះខ្លួនប្រឡាក់សុទ្ធតែដីជួយគួរឲ្យខ្ពើមស្អីគេកូនស្អីកូនរបស់ពួកយើងកូនស្អីកូនមកពីណាខ្ញុំនៅឯតើមានកូនជាមួយនាងហើយមិនដឹងថានាងឯងទៅខូចខ្លួនជាមួយនរណាខ្លះខ្ញុំមិនដឹងថានាងមានតែខ្ញុំម្នាក់កុំនិយាយអីភ្លើភ្លើអញ្ចឹងទៀតអត់ទេអូនអត់មានអ្នកណាគេទាំងអស់មានតែបងឯងម្នាក់អូនហ៊ានស្បត់កុំបែកគ្នាអីណាអនាគតរបស់កូនខ្លះផងនាងអាចឈួតហើយយើងគ្មានកូនជាមួយនាងឯងទេហើយងាប់ហើយនាងនេះពិតជាល្ងង់មែនមិនចេះការពារខ្លួនឯងខ្លះទេល្ងង់ដប់គត់មែនស្អីក៏ដោយកូននេះមិនមែនជាកូនរបស់ខ្ញុំទេបើថារកពុកពិតប្រាកដមិនឃើញទេក៏រំលូតចោលទៅក្រក៏ក្រល្ងងក៏ល្ងងអាណាភ្លើទៅស្រឡាញ់កើតអង្គុយលើចង្អេរលើខ្លួនឯងពេកហើយខ្ញុំល្ងងខ្ញុំភ្លើក្រែងជាបងមែនទេដែលនិយាយថាស្រឡាញ់ខ្ញុំក្រែងជាបងមែនទេដែ
ណាខ្ញុំមិនបងខោហើយខ្ញុំមិនបងខោហើយថ្មើរនេះនឹងឯងមកពីណានាងពុត្រីម៉ែអញឲ្យឯងទៅលក់បន្លែមិនក៏អញលើគេនិយាយគ្រប់មាត់ថាឯងងាកទៅស្រែកហៅឈ្មោះអាប្រុសណាពេញផ្លូវមីកូនចង្រៃឯងស្រឡាញ់វាខ្លាំងណាស់ណោះអានឹងវាឈ្មោះអីកូនចៅអាណាគេចាំអញចាប់វាដាក់គុកខ្មាស់គេចុះត្រង់ឯងតែដេកជាមួយវាមិនក៏មិនខ្មាស់គេផងខ្ញុំសុំតើម៉ែខ្ញុំដឹងខុសហើយម៉ែបើឯងដឹងខុសឯងចេះខ្មាស់គេកុំទុកឈាមមួយដុំនឹងយកចាញ់ទៅអាឈាមនឹងគឺឈាមចង្រៃឈាមថោកឈាមម៉ែឪវាដើរដេកជាមួយគ្នាតពីតពីរំលងប្របីនេះរំលូតវាចោលទៅអត់ទេម៉ែជាកូនរបស់ខ្ញុំហើយក៏ជាចៅរបស់ម៉ែមិនក៏ម៉ែដាច់ចិត្តម្ល៉េះខ្ញុំអត់រំលូតកូនខ្ញុំចោលទេម៉ែដាច់ខាតគឺអត់រំលូតទេបានបានអញ្ចឹងជម្រើសចុងក្រោយគឺមានតែឲ្យឯងការប្តីថ្មីទៅនៅភ្នំពេញដើម្បីរកគេឲ្យមកជួយចិញ្ចឹមកូនឯងនេះចង់យកឆ្កែយកឆ្មាអីក៏តាមតែចិត្តឯងទៅហើយចេញឲ្យឆ្ងាយពីស្រុកភូមិនេះទៅអត់ទេខ្ញុំអត់ទៅណាទាំងអស់ខ្ញុំនៅផ្ទះយើងខ្ញុំមិនការប្តីអីទាំងអស់ណាម៉ែនេះនេះមិនយកនោះមិនយកទៅប្តឹងអាប្រុសស្នែឯងធ្វើប្តីក៏មិនព្រមឲ្យរកប្តីថ្មីឲ្យជួយចិញ្ចឹមកូនឯងនេះក៏មិនព្រមឯងចង់យ៉ាងម៉េចឯងចង់រស់នៅផ្ទះនេះអញខ្មាស់គេមែនទេគេថាអញនេះមិនចេះផ្ដៅកូនអញខ្មាស់គេអញខ្មាស់គេណាអញមិនដឹងអញស្អប់ជម្រើសចុងក្រោយគឺឯងត្រូវតែយកប្តីថ្មីចៃបាត់ទៅដាច់ខាតគឺខ្ញុំអត់ការប្តីខ្ញុំក៏អត់រំលូតកូនខ្ញុំចោលដែរខ្លាចតែម៉ែឯងមិនស្ដាប់អញមែនហានាងពុត្រីឯងមិនស្ដាប់អញមែនទេហាមកអញ្ចឹងមកតាមអញមកមកតាមអញមកមកប្រាប់ថាមកលេងខ្ញុំតែម៉ែខ្ញុំមកមកមកខ្ញុំខុសហើយម៉ែចូលមកចូលទៅចូលទៅខាងក្នុងម៉ែចូលទៅនៅខាងក្នុងនឹងហើយឯងនៅនឹងហើយម៉ែអញមិនខំនឹងឯងទុកនៅទីនេះម៉ែខ្ញុំខុសហើយម៉ែខ្ញុំសុំបងកុំខំខ្ញុំឯងណាម៉ែលែងខ្ញុំទៅណាម៉ែយើងមិនបើកយើងមិនបើកឲ្យឯងទេយើងនឹងខំឯងរហូតដល់ឯងស្វាងបើឯងមិនស្វាងមិនបាច់ចេញពីទីនេះទេខ្ញុំខុសហើយម៉ែលែងខ្ញុំទៅម៉ែយើងគ្មានកូនអកតញ្ញូដូចឯងទេអ
ឲ្យខ្ញុំសុំទោសម៉ែខ្ញុំក៏ហើយឲ្យខ្ញុំសុំទោសណាម៉ែខ្ញុំក៏ហើយឲ្យខ្ញុំសុំទោសខ្ញុំក៏ហើយម៉ែតើប្រែពេលនេះខ្ញុំបានដឹងថាគេបានបត់ខ្ញុំតាំងពីដំបូងបត់មិនខ្វល់ពីបេះដូង